ចាត់ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនសាំសុងដោយប៉ុន្មានសប្តាហ៍ចុងក្រោយនេះមានព័ត៌មានលេចឮមកថាក្រុមហ៊ុនសាំសុងបាននឹងកំពុងតែសំងំបង្កើតកំពូលស្មាតហ្វូនជាមួយនឹងអេក្រង់ដ៏អស្ចារ្យដែលមិនធ្លាប់មានក្រុមហ៊ុនណាផលិតឡើយនោះគឺស្មាតហ្វូនអេក្រង់បត់3ផ្នែក ប៉ុន្មានសប្តាហ៍ចុងក្រោយនេះមានលេចឮព័ត៌មានមកថាក្រុមហ៊ុនសាំសុងបាននឹងកំពុងតែសំងំបង្កើតកំពូលស្មាតហ្វូនជាមួយនឹងអេក្រង់ដ៏អស្ចារ្យដែលមិនទាន់មានក្រុមហ៊ុនណាផលិតឡើយនោះគឺស្មាតហ្វូនអេក្រង់បត់3ផ្នែករឺហៅថា 3 Folding នេះបាទតាមការចេញផ្សាយរបស់សារព័ត៌មាន Phone Arena នៅថ្ងៃទី23/7/2021ប្រភពព័ត៌មានចុងក្រោយបានអះអាងថាក្រុមហ៊ុនសាំសុងបានស្នើសុំបាត់តង់ផលិតស្មាតហ្វូនអេក្រង់បត់3តង់នេះកាលពីខែមិ
ជាពិសេសនៅពេលនេះក្រុមហ៊ុន Samsung កំពុងតែផលិត smartphone 3 folding ដោយគ្រោងនឹងដាក់បង្ហាញក្រោយពេលសាកល្បងប្រើប្រាស់រួចខណៈដែលគេហទំព័រ Let's Go Digital បានបង្ហាញរូបរាងគំរូរបស់ smartphone 3 folding ដោយមើលទៅគឺមានទម្រង់ប្លែកនិងមិនធ្លាប់មាន smartphone 3 folding គឺមានអេក្រង់3ដាច់ដោយឡែកពីគ្នាប៉ុន្តែនៅពេលពន្យាវាឲ្យត្រង់មកគឺមានអេក្រង់ជាប់គ្នាមានទម្រង់ជា tablet ប៉ុន្តែគេនៅមិនទាន់ដឹងប្រកាសថា smartphone មួយនេះគ្រោងនឹងប្រកាសបង្ហាញនៅពេលណាច្បាស់ឡើយគ្រាន់តែដឹងថាវាមានរូបរាងស្រដៀងទៅនឹង Galaxy Z Flip 3កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ